តាដាក្រោះមើលមកឃើញទាញញោមសាន់ដែរញ៉ត់នៅខាងនោះហ៎នេះមើលទៅឃើញតងអប៉ុន្តែមានអីទីរៀងបែកខ្សែហ្នឹងបែកខ្សែហ្នឹងមកឃើញដល់ផងតកក្រោយហ្នឹងទៀតថ្ងៃនេះទៅឡើងមកលើកទី1ហើយលើកពូលភ្នំនេះច្រានពោញាតញោមឡើងមកលើខាងកពូលភ្នំនៅមាត់បឹងប៊ីលពោបឹងបិយ៉ែនពោខេតបែនរដ្ឋនីបែនប្រទេសស្វីសហើយឥឡូវនេះគឺវាមើលពីលើទៅឃើញបឹងមើលនៅបឹងប៊ីលហើយមើលទៅខាងនោះឃើញក្រុងមើលក្រុងប៊ីលក្រុងបិយ៉ែនពោខេតបែនរដ្ឋនីបែនប្រទេសស្វីសនៅខាងនោះញាតញោមប៉ុន្តែមេឃមិនសូវជាស្រឡះល្អដូច្នេះយើងមើលទៅក៏រៀងឃើញស្ទងបាយផ្សែងច្រើនពោពួកខាងលើនេះគឺមានសាលារៀនណាញាតញោមសាលារៀនអាកាដេមីនេះញាតញោមសាលារៀន High School សម្រាប់សិស្សសាលាគេរៀនគេសូត្រផ្សេងផ្សេងនៅខាងលើនឹងឯងណាញាតញោមពោឲ្យយើងមើលពីដីពីក្រោមមកឃើញភ្នំអូចឹងទៅប៉ុន្តែដល់ពេលឡើងមកលើគឺអត់ទេញញោមមានភូមិមានផ្ទះមានសាលារៀនមានវត្តអារាមមានមន្ទីរពេទ្យមានការរស់នៅផ្សេងផ្សេងចឹងណាញាតញោមចឹងគឺប្រទេសស្វីសគឺបែបនេះឯងណាញាតញោមទូទាំងប្រទេសជាប់ហ៎ជាប់ញោមណាពូបាន800តែបងច្រានពោចឹងជួនញោមឡើងលើអតេះភ្លើងត្រឡប់ទៅប្រទេសបារាំងប៉ារីសវិញប៉ុន្តែឆ្លៀតម៉ោងបន្តិចនាំញោមឡើងមកលើកពូលភ្នំព្រោះញោមក៏មកមិនបានជាដើរហើណាស់ណាដែរញាតញោមដោយសារតែពេលវេលាបឋិតញាច់ផងនោះញោមទៅថតឲ្យជ្រុងអាណោះជាប់ទាំងទួងអូទាំងទួងស្វីសញាតញោមទួងស្វីសអត់មែនទួងសញ្ញារូបអង្គរវត្តទេគឺធម្មញាតញោមទួងគេធំទៅជ្រុងនោះញោមឲ្យផត់អាទួផត់អាដងទួងនោះនេះបើញាតញោមចឹងទឹកដីនៃប្រទេសស្វីសគឺវាស្ទើរតែ 90% គឺពោពេញដោយភ្នំចឹងហើយបានជាការរស់នៅរបស់ប្រជាជនគេគឺនៅលើភ្នំលើអីចឹងតណាស់ញាតញោមសាលារៀនសាលាអីច្រើនពោមកថ្មថតឲ្យហ្នឹងញោមហ្នឹងហើយនេះពងជាប់តុងបក់របស់ស្អាតហ្នឹងហើយបក់ស្អាតជឿបញោមថតរូបណាញោមអានេះឃើញទាំងបឹងឃើញទាំងទួងអាកន្លែងនេះបេះដូងរបស់ទីក្រុងប៊ីលណាញ៉ូកណាបានកណាឆ្ងាយបន្តិចមួយវីដេអូមួយហ្នឹងញ៉ូវីដេអូក៏មានឡើងញ៉ូខ្ពស់ខ្ពស់មែនទែនខ្ពស់700ម៉ែត្រខ្ពស់ចូល1គីឡូម៉ែត្រជាងណាកណាខ្ញុំសានជួយផលិតម៉ោងមួយវើយខ្វះ5នាទីម៉ោង10មួយពពកឃើញពពកច្បាស់ហ្មងឃើញពពកច្បាស់ហ៎កណាស្អាតស្អាតណា
ស្លាស់យើងទៅខាងនោះជាប់ហ្នឹងហ្នឹងហើយអានេះស្អីគេនេះខ្យងខ្ចៃគេខ្យងខ្ចៃគេទៅថតទៅអាហាអណ្ដាតណាអណ្ដាតទេកឡើតកឡើតកឡើតអូអណ្ដាតអណ្ដាតមនុស្សយើងហ្នឹងអូកឡើតមនុស្សទៅអញ្ចឹងវិញទៅណាតអូឲ្យថតមួយហ្នឹងថតដែរញោមថតច្រើនណាបានវីដេអូហើយហ្នឹងណាអត់អូអណ្ដាតមនុស្សពួកនេះរុកអណ្ដាតណាញញោមអណ្ដាតមនុស្សអណ្ដាតជាអាចកន្លងបានសក់ຕົកផងពីព្រោះអណ្ដាតណាញញោមអញ្ចឹងអណ្ដាតនៅមកនៅសក្តិសក់ហើយក៏នៅមកនៅសក្តិຕົកដែរអញ្ចឹងរុកអណ្ដាតគេទេញញោមជាសិល្បៈក្លោតមើលត្រូវការថតទេណាថតប្រកេនអត់អីទេណាញោមទួងស្វីសប្រទេសស្វីសធំមកបកល្វិចល្វិចស្អាតច្រើនពោទួងស្វីសទួងលេខបូកញោមគឺដឹងតែលេខបូករហូតហើយអត់មានលេខដកទេពោនេះសាលារៀនទេគេចំណោសាលាសាលារៀនឬញោមសានណាខាងនេះសាលារៀនឬស្ថាគារអូនេះអាកាដេមីគេហ្នឹងអូនេះអ្នកដែលបានជួបមករៀននៅលើនេះសត្វតនាកដែលឆ្លាតឆ្លាតណាកាដេមីហ្នឹងហើយមកពិភពលោកណាសាលារៀនសម្រាប់អាហាររូបករណ៍ឬក៏សម្រាប់សិស្សមកជុំវិញពិភពលោកញញោមគឺតលតនាកដែលមានលទ្ធភាពហើយបានអាចមករៀននៅសាលានេះបានទី1គឺឆ្លាតទី2គឺមានលទ្ធភាពផ្សេងផ្សេងគឺគេធ្វើសាលារៀនដាច់ដライកន្លែងគេនឹងគឺដាច់ដライហើយស្អាតតែម្ដងគឺគេហៅថាសាលារៀនអាកាដេមីញញោមញញោមយល់ហើយពាក្យថាអាកាដេមីគឺជាសាលារៀនជំនាញជាន់ខ្ពស់របស់គេនេះផែនទីស្វីសញញោមបាំងបាំងប៊ីលបាំងប៊ីយ៉ែនពូស្ទឹងពាត់ជុំវិញអាបាំងដែលថ្មតែងដើរលេងរើដងនោះញញោមបាំងនេះឯងពូហ្នឹងហើយប៉ុន្តែរើដងយើងមើលតែពីក្រោមមកលើតែឥឡូវនេះយើងឡើងមកដល់លើមើលទៅក្រោមវិញពូមើលទៅក្រោមវិញតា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 អត់មានពេលយូរវិញញោមពួកប្រញាប់ឡើងឡានឡើងអាទេភ្លើងញោមក៏ប្រញាប់ទៅប្រទេសបារាំងវិញពួកអញ្ចឹងអាសណាងហ្នឹងគឺបានឆ្លៀតពេលបានដូចសារញោមសាន់មានឡានទេបើមកធម្មតាថ្មក៏មកលើកទី1ដែរញោមមកអាគីអាគីណាខាងក្រោមអានេះគេធ្វើពលឺគេឲ្យមានពលឺពីលើចាំងទៅណាតែតាមពិតយើងកំពុងដើរនេះលើតបូលអាគីសោះញញោមនេះអានៅខាងក្រោមយើងនេះគឺអាគីសាលារៀនអីអីចឹងណាញញោមហើយយើងកំពុងនៅខាងលើអីគេធ្វើនេះអានចេះចេះគឺគេធ្វើឲ្យមានពលឺជិះទៅខាងក្នុងយើងដើរតាមណាមិញដល់ខាងនោះអត់មានដើរខាងនេះទេណាតាមបោះយើងប្រយ័ត្នទៅវិញយើងតែភ្លើងចេញដំណើរហើយម៉ោង 11:49 ចេញពីប៊ីលទៅបាសែលហើយចេញពីបាសែលទៅប៉ារីសប្រទេសបារាំងច្រើនពោហ្នឹងហើយអញ្ចឹងញោមគាត់មកលេងបាន3ថ្ងៃទេហើយក៏មិនបានដើរទៅណាទេបានដើរទៅនៅបែនពោ
នៅរដ្ឋធានីបែនបន្តិចក្រៅពីនោះអត់បានទៅណាទេអានេះឡានស្អីគេ Hello អូសាក្រុមសាស្ត្រាចារ្យគ្រូបង្រៀនឬក៏ក្រុមសាសាឡាគេខ្ញុំនឹងបងលួយយើងញ៉ាំសិនលំចាក់លំចាក់ដល់អីជាមើលមើលសិនពេលខ្លះក៏ជាប់តាមខ្លួនពេលខ្លះក៏អត់ចុះតែអត់អត់កាច់អូហ្វ្រីអូមកពីយើងអត់នៅគ្រប់ម៉ោងនៅគ្រប់ម៉ោងបានហ្វ្រីនៅអត់គ្រប់30នាទីញោមតែនៅអត់គ្រប់30នាទីគេហ្វ្រីចូលឡានវិញញ៉ាំយកត្រឡប់ទៅឡើងតែភ្លើងលាហើយមានលាទៅណាញោមនៅបរាំងនៅក្បែរនេះតើតាត្រែតទៅដល់រហូតកន្លែងចតឡានញ៉ាំយកអានេះការដ្ឋានគេសាងសង់ធ្វើរហូតចឹងតែប៉ុន្តែលើភ្នំទេប៉ុន្តែផ្ទះច្រើនណាញាតិញោមឃើញនេះផ្ទះសាលារៀនវត្តអារាមជាតំបន់ទេសចរផងជាតំបន់ស្រែចម្ការផងតំបន់លំនៅឋានផងផ្សារផងចឹងគ្មានដីកន្លែងណាដែលទំនេរទេនៅប្រទេសស្ពេសនេះញាតិញោមគឺអត់មានដីទំនេរទេលើភ្នំក្នុងភ្នំសពគ្រប់ប្រការនឹងចុះទៅវិញ